ีเรื่องบันบอเซรัยเชียงปีรอยกรอบดำใบอบอซาโต้ทั้งไงควบกำเนิดไอเลนี้เล็กเจนเนกการในทั้งไม่มือเตี๋ยหายมีนบอระโรคจัดมาเนี้ยบานสมง้อมโจขนงบันตุบตักเนรีหายไทม์แต่งลุยทอดเนื้อสกามาพี่ประบอเนรีเนื้อขนงบันตุบตักเนื้อรีสอร์ทมวยกันไล่เลิฟนมกิริรุ่งLHR ប្រេងឥន្ធនៈមានគុណភាពខ្ពស់ល្អសម្រាប់យានយន្តលោកអ្នកចូលបន្ទប់មនុស្សស្រីដកទូរស័ព្ទលោកថតគេករណីថ្មីមួយទៀតហើយកើតឡើងនៅរីសតមួយកន្លែងលើភ្នំគិរីរម្យជាពិសេសក៏ជាសារដាស់តឿនដល់នារីនារីគ្រប់រូបពេលចូលបន្ទប់ទឹករួមគ្នាយប់កណ្ដាលអាត្រៀតនៅកន្លែងដើរលេងឬរីសតឬកន្លែងបោះតង់ជាដើមសូមប្រយ័ត្នប្រយែងខ្លួនឲ្យមែនទែនឬក៏ត្រូវមានគ្នាគ្នាទៅជាមួយកុំទៅម្នាក់ឯងឲ្យសោះដោយសារតែថ្មីថ្មីនេះមានករណីបរោះរុកសង្ហាម្នាក់កើតរោគចិត្តលួចចូលបន្ទប់ទឹកនារីនិងបានសម្ងំលួចថតនៅសកម្មភាពនារីរុកស្រស់ម្នាក់ពេលចូលបន្ទប់ទឹកបង្កការភ្ញាក់ផ្អើលទាំងកណ្ដាលអាត្រៀតជាស្ដែងយោងតាមគណនី Facebook ដែលមានឈ្មោះថាកកដា MKT បានបង្ហោះនៅវីដេអូរួមទាំងភ្ជាប់នៅខ្លឹមសារទាំងស្រុងដូចនេះថាជួយសែផងបងប្អូនសូមប្រយ័ត្នបងប្អូននារីដែលទៅបោះតង់ប្រើបន្ទប់រួមគ្នានេះជារឿងដែលឈឺចាប់បំផុតលើគ្រួសារខ្ញុំផ្ទាល់គឺមានបរិសុទ្ធរោគចិត្តម្នាក់ត្រូវជាកូនបងស្រីម្នាក់លក់មជូរក្នុងរីសតមួយកន្លែងលើភ្នំគិរីរម្យដែលបានចូលទៅសំងំក្នុងបន្ទប់ទឹកស្រីរួចធ្វើការលួចថតបងស្រីខ្ញុំដោយពេលនោះម៉ោង11យប់បងស្រីខ្ញុំបានចូលទៅបន្ទប់ទឹកតែម្នាក់ឯងអំឡុងពេលកំពុងនៅក្នុងបន្ទប់ទឹកម្នាក់ឯងបងស្រីខ្ញុំខ្លាចខ្មោចបានមើលលើមើលក្រោមក៏ប្រទះឃើញគេលុបកាមេរ៉ាថតគាត់តាមចន្លោះជញ្ជាំងខាងក្រោមនៃបន្ទប់ទឹកពេលនោះប្អូនស្រីខ្ញុំគាត់ភ័យណាស់ក៏រត់ទៅប្រាប់ខ្ញុំទាំងភ័យតក់ស្លុតពេលមកដល់ក៏គោះទ្វារមួយសន្ទុះទំរាំបរោះម្នាក់នោះបើកទ្វារពេលដែលកំពុងគោះទ្វារប្រហែលជាបរោះរោគចិត្តនោះកំពុងលុបវីដេអូហើយពេលបើកទ្វារមកបរោះនោះថាស្រវឹងច្រឡំចូលខុសបន្ទប់ហើយឲ្យឆែកទូរស័ព្ទគាត់រួចបដិសេធថាមិនបានថតទាំងប្អូនស្រីខ្ញុំបានឃើញផ្ទាល់ភ្នែកពេលនោះខាងម្ចាស់រីសតក៏បានហៅទៅដោះស្រាយស្ងាត់ស្ងាត់ដោយមេការអ្នកគ្រប់គ្រងខាងរីសតសុំខាងខ្ញុំដោះស្រាយនៅថ្ងៃស្អែកដោយយកលេសថាជនរោគចិត្តស្រវឹងស្រាមិនអាចនិយាយគ្នាបាននិងសន្យាទៅលើការបែកធ្លាយវីដេអូដែលបានថតករណីបែកធ្លាយនិងទទួលខុសត្រូវដោយខាងរីសតផ្ទាល់លោកស្អែកឡើងរងចាំការដោះស្រាយជនរោគចិត្តនោះនៅតែមិនដឹងកំហុសប្រកែកថាមិនបានថតនិងមិនបានសំបីនិយាយពាក្យសុំទោសទៅកាន់ប្អូនស្រីអ្វីមួយម៉ាត់សូមបងប្អូនជួយពិចារណាផងខាងគ្រួសារខ្ញុំស្លូតពេកហើយមិនសំបីប្តឹងប៉ូលីសដោយសារអាណិតម្ដាយនិងមិនចង់វែងឆ្ងាយបានត្រឹមទទួលរឿងឈឺចាប់ត្រឡប់មកផ្ទះវិញខាងក្រុមគ្រួសារខ្ញុំគ្មានចង់បានអ្វីទេគ្រាន់តែចង់ឲ្យបុគ្គលម្នាក់នោះចេះដឹងកំហុសនិងធ្វើការសុំទោសប្អូនស្រីខ្ញុំស្ងប់ចិត្តតែប៉ុណ្ណោះអត់ចេះពីសាច់ហ្នឹងបានទេហើយចេះចង់គ្នាបាក់ឆែកទេលោកបាទបាក់លោកហ្នឹងអាយឆែកមិនម៉ៃមានណាមិនចេះទោសដល់មិនស្អីទេអាយចេះតែគេហៅបុកលើមកខ្លួនចាំហ្នឹងមកអេបាញ់ឆៃទេខ្ញុំបាញ់ឆៃទេយើងមកអូខ្ញុំមិនខ្ញុំមិនស្គាល់ខ្ញុំមានណាបងមិនផែផលឯងត្រូវច្រឡំបន្ទប់ទឹកលើបងលើស្អីហ្នឹងហ្នឹងតែរឿងហ្នឹងណ៎ស្អីអីបងអត់ជួយកាច់ជួយអរអីបងអត់ទេឥឡូវមកអញចង់បានស្អីមិនបើខាងភេទី1ភេទី2នេះបើអញចង់ជិះបងទៅទឹកមកដបងចូលបន្ទប់មនុស្សស្អីដកទូរស័ព្ទលុបថតគេពងលោងពងទៅអាចជាជាចិត្តរបស់ម៉ែជើងនៅខាងបន្ទប់រីសតទឹកមួយហើយបើសិនជាស្អែកយើងនឹងរកទីដោះស្រាយជូនបងក្រុមសភាពការដែលបានកាត់ឡើងពេលនេះតែខ្ញុំតែបងក៏ខ្ញុំបានពីព័ត៌មាន
តែខ្ញុំនឹងមានវិធីដោះស្រាយបើសិនជារឿងនេះបែកធ្លាយទៅក្នុងបណ្ដាញសង្គមឬក៏យ៉ាងណាពួកយើងរកពីកន្លែងជុំបងហើយពួកយើងប្រឈមពួកយើងនឹងប្រឈមចំពោះមុខច្បាប់បើសិនជាមានការកាត់បែកជាយថាណាមួយពួកយើងប្រឈមចំពោះមុខច្បាប់ហើយដោះស្រាយជុំបងបាទបាយក៏មានថាពួកខ្ញុំមើលឃើញក្មួយខ្ញុំអ្នករងគ្រោះគឺអ្នកឃើញបងយ៉ាឡើយខ្ញុំជិះជិះដល់ខាងជួយតាបងមិនចឹងបងអញខ្ញុំជិះដល់ខាងជួយបងបាយនិយាយមិនបាននិយាយចម្លើយទេបាយចង់គេចណាហើយស្ដាប់វីដេអូហ្នឹងមិនមែនពួកខ្ញុំមើលឃើញតែអ្នករងគ្រោះឃើញតែអស់ហើយថតមកវាចង់តើតើងើយមកវាថតវាចង់ផងគាត់និយាយមិនខឹងការដែរបងដូចតែខ្ញុំសុំជំនុំពោបងប៉ុណ្ណឹងទេស្អែកយកអស្ចារ្យនេះទៅយកខ្ញុំចូលតែបងចាំថាគេស្គាល់ស្អីគេមានកិត្តិយសរបស់គេខ្ញុំយល់ណាស់ដែរតែខ្ញុំត្រូវខ្ញុំបងខ្ញុំបងឃើញតែគាត់គេចាំមកវាបាទបងបានដឹងបងខ្ញុំក៏មានម្ដាយខ្ញុំមានប្អូនខ្ញុំក៏មានបងស្រីអញ្ចឹងខ្ញុំយល់ណាស់ឲ្យប៉ះបងប្អូនទៅខ្ញុំក៏ខ្ញុំតមកបានដូចគ្នាអញ្ចឹងបើថាគាត់ថាដំណោះស្រាយយើងត្រូវតែមានអញ្ចឹងណាបងយើងត្រូវតែរកវិធីដោះស្រាយអញ្ចឹងណាបងណាចឹងសុំហេបាទគេខ្ញុំមកលេងម្នាក់5ដងឥឡូវនេះហ្នឹងហើយខ្ញុំបងក្រោយខ្ញុំទៅហាមកលេងហ្នឹងទៀតហេបងមកវីអូសេលីទៅមកលេងហ្នឹងទៀតហើយលេងធ្វើសានចាំដាក់ពួកខ្ញុំអូចាំហើយអត់ហាជាបាក់ហ្មងឥឡូវចិត្តទៅបងស្អែកយើងដោះសានម្ដងទៀតណាបងណាម៉ោង8យើងជួបគ្នាម្ដងទៀតណាបងសុំសុំបងចាំហើយបងទៅច្រឡំចាំមើលយើងមានដំណោះស្រាយជូនបងលើនេះបើតាមប៉ុតទីយើងខ្ញុំចាំដល់តែហើយយើងឈប់ដេកហ្នឹងយើងចេញតែទៅយប់ហ្មងយកមកបងចាំខ្ញុំសុំអត់ទេតែបងបងសែនមួយខ្ញុំសើមចាំអត់ទេបងមកលេខ6វិញអើយគូរីមួយនេះជាមេរៀនមួយមិនគួរទៅបន្ទប់ទឹកពេលយប់ស្ងាត់តែឯងទេគួរតែមានមិត្តភ័ក្តិឬបងប្អូនទៅជាមួយជៀសវាងជនរកចិត្តអាចធ្វើរឿងមិនគប្បីសូមបញ្ជាក់ហេតុការណ៍នេះកើតឡើងនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2023ថ្មីនេះនៅរីសតមួយកន្លែងសូមជួយ share ផងបងប្អូនយ៉ាងណាមិញសរុបជារួមការបង្ហោះរបស់ភាគីខាងជនរងគ្រោះខាងលើគឺភាគីនារីរងគ្រោះរួមទាំងក្រុមគ្រួសារសាច់ញាតិបងប្អូននារីរងគ្រោះគ្រាន់តែចង់ឲ្យបរិះរូបនោះទទួលស្គាល់នៅកំហុសរបស់ខ្លួននិងសុំទោសនារីរងគ្រោះទៅក្រុមគ្រួសារសាច់ញាតិរបស់ពួកគេបានស្ងប់ចិត្តដោយសារតែនេះគឺជារឿងឈឺចាប់បំផុតដែលមិនអាចទទួលយកបានបន្ថែមពីលើនោះនេះក៏ជាសារចែករំលែកនិងជាមេរៀនមួយសម្រាប់នារីគ្រប់រូបត្រូវបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងដែរនាងខ្ញុំអានស្រីណែតពីសារព័ត៌មាន Swift News និង Best TV Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia ក្រុមហ៊ុនថ្មម៉ាប៉ៃឡិនមានថ្មម៉ាបគ្រប់ប្រភេទគ្រប់ពណ៌ជាប់ធន់រឹងមាំសូមទំនាក់ទំនងទូរស័ព្ទលេខ012 545 492Swift News Best TV ព័ត៌មានក្នុងដៃអ្នក